អ្នកស្រីអ៊ីចិនថុលដែលមានវ័យ50ឆ្នាំជាស្ត្រីម្នាក់ក្នុងចំណោមស្ត្រីដទៃទៀតដែលទទួលជោគជ័យក្នុងវិស័យនយោបាយថ្នាក់ភូមិនៅកម្ពុជាអ្នកស្រីជាមេឃុំគៀនជ្រៃស្រុកកំពង់ស្ពានខេត្តកំពង់ចាមចា៎នាងខ្ញុំឈ្មោះអ៊ីចិនថុលចា៎មុខងារជាប្រធានក្រុមប្រឹក្សាគុំគៀនជ្រៃចា៎នៅក្នុងឆ្នាំ1980នោះគឺនាងខ្ញុំធ្វើជាជំនាន់នោះគេហៅថាសមាគមនារីចា៎មកដល់ឆ្នាំ1987នោះគឺនាងខ្ញុំមានកូនទៅនាងខ្ញុំឈប់ផ្អាកការងារមករយៈមកដល់ឆ្នាំ1998នាងខ្ញុំចូលធ្វើការវិញជាអ្នកស្ម័គ្រចិត្តនៅមណ្ឌលសុខភាពចាហើយមកដល់ឆ្នាំ2002នេះបានឈរឈ្មោះក្រុមប្រឹក្សាឃុំចាពេលនោះគឺបានជាប់ជាសមាជិកក្រុមប្រឹក្សាឃុំមកណាត់ឆ្នាំ2002ដល់2007ចាហើយចាប់ពីឆ្នាំ2007មកនោះគឺនាងខ្ញុំបានបោះឆ្នោតនៅក្នុងឆ្នាំ2007គឺនាងខ្ញុំបានជាប់ធ្វើជាមេឃុំចាមួយអាណត្តិហើយមកដល់អាណត្តិ2012នេះគឺការបោះឆ្នោតថ្ងៃមុននេះគឺបានជាប់ដដែលចាជាប្រធានក្រុមប្រឹក្សាគុំដដែលទោះបីជាអ្នកស្រីចូលប្រឡូកក្នុងវិស័យនយោបាយអ្នកស្រីក៏មានកាតព្វកិច្ចក្នុងគ្រួសារមួយចំនួនដូចជាការទទួលខុសត្រូវការងារផ្ទះជីវភាពគ្រួសារទន្ទឹមនឹងនោះអ្នកស្រីត្រូវដោះស្រាយការរើសអើងអំពីសំណាក់បុរសប៉ុន្តែអ្នកស្រីជឿជាក់ថាមានកត្តាមួយចំនួនដែលជួយឲ្យអ្នកស្រីទទួលបានជោគជ័យពេលដែលការងារជំរុញនៅការងារបោះឆ្នោតទទួលបានជោគជ័យទី1គឺនាងខ្ញុំនិយាយថាពេលដែលយើងធ្វើការងារអញ្ចឹងណាយើងត្រូវធ្វើមិនមានការទំនាក់ទំនងចិត្តស្និទ្ធជាមួយប្រជាពលរដ្ឋចាមានការចិត្តស្និទ្ធមួយគាត់ហើយមួយទៀតធ្វើមិនឲ្យគាត់ស្គាល់យើងច្បាស់ចាហើយអ្វីដែលយើងធ្វើឲ្យច្បាស់លាស់មកចប់ហើយយើងធ្វើទៅនិយាយថាពេលដែលគាត់មកជួបយើងមិនរើសអើងគាត់ទេចាទោះស្មារតីក៏ដោយក៏ខ្ញុំទទួលគាត់ដែរជួងការថ្ងៃអញ្ចឹងក្នុងមួយខែយើងសម្រាប់ថ្ងៃបានម្ដងប៉ុន្តែពេលដែលយើងសម្រាប់ហ្នឹងគាត់មកក៏ខ្ញុំអត់ដែរទៅអន់ចិត្តមួយគាត់ថាគាត់មកអត់គ្រប់ពេលវេលាធ្វើការសាលាឃុំមិនទៅអីចឹងក៏ខ្ញុំអត់តូចចិត្តដែរចាឲ្យតែមកគឺខ្ញុំទទួលស្គាល់គាត់រហូតទៀតប្រជាពលរដ្ឋគាត់គ្រប់ត្រូវចាពេលយើងថាអូយខ្ញុំពិបាកអាមើលទៅអាណត្តិទៅមុខទៀតអីប្រហែលជាអត់ចង់អូយក្មួយអើយកុំឈប់អីចឹងណាកុំឈប់អីហើយឈប់ធ្វើអីយើងស្ត្រីចឹងទៅគ្រាន់បានយើងមីងមានការអីអីមានការអីចឹងទៅពឹងក្មួយឯងណាដល់ពេលក្មួយឯងឈប់ចឹងអត់កើតទេកុំឈប់ចាគាត់ផ្ដល់ជាកម្លាំងចិត្តឲ្យយើងណាចាអាជួយថាឧបមាថាមានការអីអ្នកណាឈឺស្កាត់អីចឹងណាទៅពឹងហោធ្វើសពតឲ្យទៅពេទ្យទៅអីចឹងគេជួយខ្លះខ្លាយគេមិនទៅទេយើងថាមិនអត់មិនបិទភ្នែកថាមិនមើលទេណាគេដឹងក៏ទុកគ្រោះគ្នាលួយអីចឹងទៅសពតឲ្យទៅទៅពេទ្យទៅពេទ្យហ្នឹងគេក៏អត់យកលួយអីចឹងទៅដែរណាចឹងណាជួយហើយតែជួយជាជំនដែរគឺការងារធ្វើការនេះគឺយើងធ្វើម៉េចជាមួយប្រជាពលរដ្ឋតាំងពីការងារនិយាយទៅការងារអភិវឌ្ឍនៅក្នុងឃុំចាប្រាក់ដែលយើងបានទទួលកញ្ចប់ថវិកាពីរាជរដ្ឋាភិបាលពេលដែលយើងធ្វើគម្រោងនៅក្នុងឃុំអញ្ចឹងយើងត្រូវប្រជុំជំរាបគាត់ឲ្យបានដឹងអញ្ចឹងហើយជោគជ័យមួយទៀតនៅក្រមប្រឹក្សាឃុំនិងក្រមប្រឹក្សាឃុំអ្នកគ្រូចាអញ្ចឹងយើងមិនគិតថាយើងជាប្រធានក្រុមប្រឹក្សាឃុំយើងធ្វើអីអាកាត់ខ្លួនឯងទាំងអស់អត់ទេរឿងណាដែលយើងអាចអាកាត់បានគឺយើងអាកាត់រឿងណាដែលយើងគិតថាមិនត្រូវអាកាត់ទេយើងក៏ចាថ្ងៃណាឈុនបាទនេះ
ពេលបោះឆ្នោតយកមកម៉ាតាមមិនដឹងមកតាមទូបាទគឺថាគាត់មានការខិតខំប្រឹងប្រែងណាបាទពេលដែលខ្ញុំឆ្ងល់គឺខ្ញុំបានសួរគាត់ណាបាទហើយពេលដែលគាត់ឆ្ងល់គាត់បានសួរខ្ញុំអញ្ចឹងភាសាគ្នាមិនត្រឹមតែស្មៀនមីគុំទេគឺក្រុមភាសាគុំទាំងអស់ហ្នឹងបានភាសាគ្នាកត្តាមួយទៀតដែលជួយឲ្យអ្នកស្រីទទួលបានជោគជ័យក្នុងវិស័យនយោបាយគឺការគ្រប់គ្រងពីក្រុមគ្រួសាររបស់អ្នកស្រីនិងការចេះបែងចែកពេលវេលាផ្ទាល់ខ្លួនក្នុងការចាត់ចែងការងារផ្ទះព្រមទាំងការអប់រំកូនចៅឲ្យបានល្អនាងខ្ញុំគឺថាមានការអប់រំព្រៀនបដៅកូនអញ្ចឹងណាពេលដែលការងារណាដូចថាម្ដាយរវល់អញ្ចឹងសូមឲ្យកូននឹងជួយធ្វើការងារម្ដាយចាយើងធ្វើការណែនាំកូនទៅដើម្បីសម្រាលការលំបាករបស់យើងចាគ្មានអ្នកណាមកពិបាកជាមួយយើងទេមានតែយើងអញ្ចឹងបើមិនតែយើងមិនបានណែនាំកូននឹងចាត់ចែងនៅក្នុងគ្រួសារនឹងឲ្យបានសមរម្យទេផលលំបាកយើងនៅតែមានរហូតហើយទី2ទៀតថ្នាក់ដឹកនាំចាថ្នាក់ដឹកនាំគាត់បានផ្ដល់ឱកាសឲ្យយើងជាពិសេសគឺអាដាមអីចឹងណាគាត់បានលើកទឹកចិត្តយើងណាពេលមានបញ្ហាអីធ្វើអីចឹងគឺគាត់ផ្ដល់កម្លាំងចិត្តឲ្យយើងណាចំពោះរូបនាងខ្ញុំផ្ទាល់វិញទៅថ្ងៃអនាគតនាងខ្ញុំអត់ទាន់គិតថាអនាគតក្រោយទៀតណាអត់ទាន់គិតថាត្រូវឈរឈ្មោះទៀតឬក៏យ៉ាងម៉េចទេសំខាន់ភាពដែលទទួលបានជោគជ័យធ្វើជាអ្នកដឹកនាំគេសំខាន់ផ្ដោតទៅលើសុខភាពតែប៉ុន្តែឥឡូវនេះខ្ញុំកំពុងទៅបន្តបដាជូនមង្គលស្ត្រីកុមារហ្នឹងគឺគាត់ខ្លាំងដែរឥឡូវអត់អីទេគាត់ដើរតាមខ្ញុំរហូតចាអញ្ចឹងការងារហ្នឹងគាត់ធ្វើការបាន